តាកែវបាទចូលទៅដល់ផ្សារតាកែវពេលនោះដោយសារតែអាជីវករខ្លះគាត់ថាលោកវិធីបើបានមកតាកែវសុំមកមើលផ្សារតាកែវផងថាតើផ្សារតាកែវហ្នឹងវាយ៉ាងម៉េចខ្លះពេលដែលទៅដល់អាជីវករគាត់នៅអូឃើញហើយមើលនេះឲ្យកាតទូរស័ព្ទមួយមកបាទហើយមិនកាតនេះណាមិនកាតលុយណាបាទvisit card ទេណាបាទអញ្ចឹងយើងបានទៅជួបទីនោះយើងបានឃើញនៅទិដ្ឋភាពនៅក្នុងផ្សារតាកែវហើយខ្ញុំមើលឃើញថាប្រជាពលរដ្ឋគាត់មានការសំណូមពរតាមរយៈហងមាសដោយសារតែទី1យើងមើលឃើញថានៅក្នុងផ្សារតាកែវនេះមិនទាន់ឃើញថាតើការវិវត្តផ្សារនឹងឲ្យល្អឥតខ្ចោះទេប៉ុន្តែគាត់អាចលក់បានហើយយើងមើលឃើញថានៅខាងក្រោមយើងឃើញថាបើសិនជាផ្សារនៅទីនេះគាត់អាចចាក់ជាបេតុងឲ្យស្អាតជាងនេះបន្តិចទៅវាគឺសម្រាប់ឲ្យប្រជាពលរដ្ឋអាជីវករដែលគាត់រកលក់ដូររកទទួលទានលក់ដូរសពថ្ងៃនេះគឺមានកន្លែងខ្លះគាត់ចាក់បេតុងទទួលស្គាល់ប៉ុន្តែកន្លែងខ្លះគឺកន្លែងដីផុកតែម្ដងបាទហើយនឹងអ្វីដែលគាត់សំណូមពរនៅពេលដែលជួបខ្ញុំពេលនោះសំណូមពររបស់គាត់គឺគាត់សុំថាចេះបញ្ហាទី1សូមឲ្យអាជ្ញាធរនៅនឹងមូលដ្ឋានមេត្តារក្សាសន្តិភាពសន្តិសុខឲ្យបានល្អនៅក្នុងផ្សារនេះឥឡូវនេះគាត់កំពុងតែកង្វល់របស់គាត់គឺបញ្ហាការប្លន់ពួកកន្លងមកគាត់ធ្លាប់មានក្រុមចៅប្លន់អ្នកលក់មាសនៅតំបន់នោះនៅក្នុងផ្សារហ្នឹងចេញពីផ្សារហើយមួយទៀតគាត់ទើបឮព័ត៌មានប្លន់អ្នកលក់មាសនៅខាងផ្សារព្រៃខ្មែរខេត្តកំពង់ឆ្នាំងនេះទៀតគាត់កាន់តែមានការភ័យខ្លាចថែមទៀតអញ្ចឹងគាត់ចង់ឲ្យអាជ្ញាធរជាពិសេសសមត្ថកិច្ចដែលនៅក្នុងមូលដ្ឋានប៉ុស្តិ៍ក្នុងនៅផ្សារបឹងកក់នេះបឹងកក់ផ្សារតាកែវបាទផ្សារតាកែវនេះសូមធ្វើការរៀបចំនៅសន្តិសុខកម្លាំងសន្តិសុខនឹងឲ្យបានមាំទាំផងអត់ទេនេះលោកយាយគាត់លក់ថ្នាំបាទគាត់លក់ថ្នាំខ្មែរហើយអញ្ចឹងខ្ញុំគាត់ថាចោះអាបរិយនេះអីគេលោកយាយបរិយនេះគាត់ថាបរិយហ្នឹងគឺបរិយរឹសដូងវិលរឹសដូងវិលយើងយកមកជក់ខ្ញុំកាលពីខ្ញុំធ្លាប់នៅខាងស្រុកកំណើតនោះគឺកាលណាគេថាបើរឹសដូងគេមួអាថ្នាំជក់ហ្នឹងចឹងគេកោសដើមឈើអាហ្នឹងណាបាទដើមឈើប្រភេទដើមឈើថ្នាំហ្នឹងគេយកមកលាយរួចហារួចហើយហាលឲ្យស្ងួតមូជាបរិយមកជក់បាទអាហ្នឹងថ្នាំរបស់គាត់បាទហើយអាជីវករគាត់នៅទីនោះគាត់ស្ទាក់ជួបខ្ញុំដើម្បីគាត់ចង់ប្រាប់ពីកង្វល់ខ្លះបញ្ហាតែពីរគត់ដែលប្រជាពលរដ្ឋដែលក្នុងផ្សារតាកែវគាត់ប្រាប់ខ្ញុំបញ្ហាទី1សូមឲ្យអ្នកថែរក្សាផ្សារអ្នកគ្រប់គ្រងផ្សារធ្វើយ៉ាងម៉េចរៀបចំសណ្ដាប់ធ្នាប់ដូចជាការចាក់បេតុងនៅក្រោមកុំឲ្យវាកខ្វេកខ្វាច់ជ្រាំពិបាកក្នុងការលក់បញ្ហាទី2គឺបញ្ហាកង្វល់នៃសន្តិសុខរបស់ពួកគាត់ដែលខ្លាចមានអំពើលួចប្លន់ដែលកើតឡើងបាទនេះជាចំណុចដែលខ្លាចរបស់ពួកគាត់បាទអញ្ចឹងទេអ្វីដែលបងប្អូននៅក្នុងផ្សារខេត្តតាកែវគាត់សំណូមពរតែពីរហ្នឹងតែក្រៅពីហ្នឹងគឺគាត់ចង់ជួបខ្ញុំតែម្ដងហើយទៅជែកលេងសើចសប្បាយជាមួយគ្នានឹងតែម្ដងបាទអរគុណបងប្អូនអាជីវករផ្សារតាកែវបាទហើយត្រឡប់មកវិញហើយក្រោយពេលត្រឡប់មកវិញហ្នឹងគឺខ្ញុំមានអីជាចំណងដៃក្រៅពីផ្សាយព័ត៌មានឲ្យឃើញរូបខ្លួនឯងវិញខ្ញុំស្មានថាមានខ្សែកមជាចំណងដៃមកមាននេះណាចង់បានដែរហ្នឹងតែគាត់ក៏អត់លុយទិញគេបានតែសើចដាក់មាសហ្នឹងបាទយកជំនួយទៅឲ្យគេកុំថាខ្លួនឯងមានណាបាទបោះគេទេណាយកទៅឲ្យជំនួសទេណាបាទគាត់ចេះចង់ឲ្យទិញណាឲ្យទិញណាតែគាត់ទិញឯណានេះគាត់តែមើលស្ទាបមើលតែប៉ុណ្ណាបាទ